សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្ជរិនទាំងអស់គ្នាជាទីមេត្រីបាទនៅពេលនេះដែលខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកឲ្យបងប្អូនយើងបានទស្សនាពីទស្សនវិជ្ជានៅប្រទេសកម្ពុជាយើងបាទទីតាំងដែលខ្ញុំកំពុងបង្ហាញគឺស្ថិតនៅភូមិតាផូបាទឃុំតាផូស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យបាទផ្លូវនៅភូមិសាស្ត្រគឺនៅជ្រៅបងប្អូនគឺនៅខាងកើតបាទទីរួមស្រុកស្វាយជ័យនៅចម្ងាយប្រហែលជា10 គីឡូម៉ែត្រដល់បងប្អូនបាទចឹងខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជានៅខាងឃុំតាផូបាទដែលស្ថិតនៅក្នុងស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅទីតាំងនេះនាពេលបច្ចុប្បន្នបាទហើយបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរបាទឥឡូវយើងទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទ